នេះគឺជាផ្សារគយមួយសប៉ាដែលផ្សារនេះគឺភាគច្រើនគេលក់របស់អាស៊ីច្រើនអ្នកទាំងអស់គ្នាហើយចូលមកដល់ឃើញទៅសក់ថងធំហ្នឹងតាម1000អេនេះបើសិនយើងមានគ្នាច្រើនទិញចូលគ្នាអីប្រហែលជាអាចចំណេញហើយទៅសក់ល្អល្អខ្ញុំមកមើលទៅរៀងឃើញបន្លែរៀងធូរថ្លៃច្រើនដែរឆ្នាំហ្នឹងគឺខ្ញុំមើលទៅបន្លែនៅប្រទេសជប៉ុនរៀងធូរថ្លៃជាងឆ្នាំមុនអញ្ចឹងណាហើយសម្រាប់អឺឥឡូវនេះគឺខ្ញុំគ្រាន់តែឃើញហ្នឹងគឺខ្ញុំអត់សូវឃ្លានទេព្រោះវាមើលទៅវារៀងថោកដែរតែថ្លៃសម្រាប់ខ្ញុំអញ្ចឹងណាហើយសម្រាប់អឺទំពាំងបញ្ជូរនេះលើកធ្លាក់លើកធ្លាក់ក៏អត់ទិញដែរបើសម្រាប់នេះគឺខ្ញុំចូលចិត្តខ្ញុំអត់ដឹងហៅថាអីទេហើយសម្រាប់ទំពាំងនេះអ្នកទាំងអស់គ្នាគឺឆ្ងាញ់ទំពាំងជ្រក់ហ្នឹងយកឆាមួយសាច់មាន់សាច់ជ្រូកអីក៏ឆ្ងាញ់ដែរហើយផ្សារហ្នឹងគេច្រើនគេលក់ទឹកប្រេងខ្យងលក់អីច្រើនអញ្ចឹងណាសម្រាប់ទឹកប្រេងខ្យងនេះខ្ញុំចូលចិត្តដោយសារវាឆាបន្លែឆាយទៅគឺឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាតែដោយសារខ្ញុំចិត្តហើផ្ទះទៅកន្លែងផ្សេងចឹងហើយខ្ញុំទិញដបទូចហើយខ្ញុំចូលចិត្តផ្សារនេះខ្លាំងដោយសារសំបីតាមីមិញហ្នឹងក៏មីជូរឆ្ងាញ់ដូចមីជូរខ្មែរយើងដែរហើយសំបីទឹកត្រីក៏មានដែរនេះដបធំដបតូចមានទាំងអស់តែគ្រាន់ថាវាមិនសូវឆ្ងាញ់ដូចទឹកត្រីខ្មែរយើងអញ្ចឹងណាហើយសម្រាប់នេះម្ទេសហើយសម្រាប់ទឹកខ្ទិះដូងនេះក៏ថោកដែរអ្នកទាំងអស់គ្នាតែ100អេនជាងអីទេហើយសម្រាប់ទឹកដូងនេះគឺខ្ញុំចូលចិត្តដោយសារឥឡូវចូលខែក្តៅហើយបើយើងបានទឹកដូងឲ្យហូបអញ្ចឹងទៅជាក់ជាក់អញ្ចឹងទៅវាធ្វើឲ្យយើងស្រស់ស្រាយដែរអញ្ចឹងគឺខ្ញុំចូលចិត្តមាននឹងទឹកតបែកមាននឹងទឹកអីទៀតតែខ្ញុំអត់ចូលចិត្តទេទឹកតបែកគឺខ្ញុំចូលចិត្តទឹកទឹកដូងទេគឺទិញមកច្រើនណាស់គឺពាក្យច្រើនទៅផ្សារហ្នឹងគឺកម្រងខ្ញុំគឺទិញតែទឹកដូងហ្នឹងទេខ្ញុំមក។